ជាងប្រាប់ពីវិធីក្នុងការតម្លើង keyboard លើ iPhone សម្រាប់ចុចខ្មែរមុនបងយើងត្រូវមានកម្មវិធីមួយសិន download កម្មវិធី App Store គឺក្តារចុចខ្មែរវៃឆ្លាតនេះបាទយ៉ាងដំបូងយើង download មកហើយបន្ទាប់មកយើង download រួចចូល setting general keyboard add keyboard យើងឃើញពាក្យថាក្តារចុចវៃឆ្លាតនេះយើង select លើវាមកបាទអញ្ចឹងមកអូខេតែប៉ុណ្ណឹងយើងអាចមើលបានអញ្ចឹងយើងអាចធ្វើតេស្តមើលថាវាអាចបានអត់ញូអូខេបានជោគជ័យហ្នឹងមានតែប៉ុណ្ណឹងទេ